បាទសួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាជាថ្មីទៀតហើយជាមួយនឹងខ្ញុំបាទធាវីបាទថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនកុមារាកុមារីយាយតាទាំងអស់គ្នាអំពីការធ្វើ Ad Subtitle នៅក្នុងកម្មវិធី Adobe Premiere Pro CC 2018បាទអញ្ចឹងតើចង់ដឹងថាតើការធ្វើវីដេអូបែបនេះការធ្វើវីដេអូ Ad Subtitle នឹងយ៉ាងដូចម្តេចសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាណាឥឡូវយើងបានមកដល់នៅមុខកញ្ចក់កុំព្យូទ័ររបស់យើងហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើជាបន្តបន្ទាប់នោះបាទគឺយើងត្រូវអេតវីដេអូមួយចូលបាទវីដេអូដែលយើងចង់យកមកធ្វើជាអេតសាប់ថៃថលនឹងឯងហើយបន្តមកទៀតគឺយើងត្រូវមានអក្សរណាបាទអក្សរដែលយើងសម្រាប់បញ្ចូលអេតសាប់ថៃថលជាមួយនឹងសំឡេងរបស់យើងហ្នឹងបាទជាមួយនឹងសំឡេងរបស់យើងហ្នឹងជាភាសាអង់គ្លេសក៏បានជាភាសាខ្មែរក៏បានជាភាសាអ្វីក៏បានដែរអត្រៃលើបងប្អូនចង់ធ្វើទេអានេះក៏ដូចជាវីដេអូឧទាហរណ៍មួយបាទសម្រាប់អំពីការធ្វើAd Subtitle Ad Subtitle អូខេអញ្ចឹងសូមបងប្អូនចុចទៅលើពីតហ្វាល់ហើយយកពាក្យថា New ហើយយកពាក្យថា Caption បាទនៅពេលនេះគឺយើងបាន Caption មួយណាអញ្ចឹងគឺបងប្អូនត្រូវទាញ caption ហ្នឹងដាក់ទៅលើ timeline បាទដាក់ទៅលើ timeline អេផលិតកម្មហ្នឹងចេញមករហូតវិញបាទបងប្អូនដាក់ចូលទៅក្នុង timeline ហើយបងប្អូន double click ទៅលើ caption ហ្នឹងបាទវានឹងលោតទាំងមួយមកអញ្ចឹងគឺបងប្អូនត្រូវ copy text របស់បងប្អូនបាទ copy text របស់បងប្អូនហ្នឹងទៅតាមពាក្យដែលគេនិយាយមួយពាក្យមួយ clear ឬមួយលបាស់ហ្នឹងបាទយកមកដាក់ទៅណាបាទដាក់វាមកបាទបន្តមកអ្វីដែលបងប្អូនត្រូវធ្វើទៀតគឺសាយបងប្អូនត្រូវដាក់ទំហំអក្សរទៅតាមចំណងចំណុចចិត្តរបស់បងប្អូនជាបងប្អូនអាចទាញវាមកដាក់មកទាញទៅវានឹងរីកឡើងវិញបាទឥឡូវខ្ញុំដាក់ត្រឹមតែ50ទៅបានហើយបាទត្រឹមអសាយហើយក្រោយកន្លែងនេះគឺ font អក្សរបងប្អូនអាចជ្រើសរើស font តាមការដែលបងប្អូនស្រឡាញ់បានបាទចុចទៅលើតំណឹងមកហើយគេអស់ហោមើល font របស់យើងទៅណាថាបងប្អូនពេញចិត្តនៅ font មួយណាអូខេឥឡូវសម្រាប់ខ្ញុំយក font ខ្មែរ OS បាត់ដំបងចុះបាទ size របស់ខ្ញុំគឺខ្ញុំដាក់50បាទបន្តមកទៀតគឺបងប្អូនត្រូវ playវីដេអូបងប្អូនហើយយើងតម្រឹម caption របស់យើងនឹងឲ្យត្រូវទៅតាមពាក្យដែលគេនិយាយមកពាក្យមកពាក្យណាចឹងចំណុចនេះ play ខ្ញុំកាត់វាត្រឹមនេះមកបានតែយើងតម្រឹមវាស្មើនឹងពាក្យរបស់គេណាបានតែដោះលេងនេះអញ្ចឹងខ្ញុំនឹងសម្លាប់អូចាំបាច់ពុំមានអលែងនេះអញ្ចឹងខ្ញុំនឹងកំណត់លោកអញ្ចឹងបន្តមកទៀតពាក្យបន្តមកទៀត clear បន្តមកទៀតយើងក៏ duplicate មានតែយើង copy ឲ្យ caption នេះណាមកស្ដាំលើវាមកហើយយកពាក្យថា duplicate មកបាទហើយយើងទាញឲ្យ caption ហ្នឹងមកដាក់បន្តហ្នឹងទៅហើយយើង double click លើវាមកយើង double click លើវាមកហើយយើងទៅ copy ពាក្យបន្តហ្នឹងទៀតណាពាក្យបន្តហ្នឹងមកបញ្ចូលវាទៀតមក
បាទបានតាដោះលែងនាងអញ្ចឹងខ្ញុំនឹងសម្លាប់លោកណាដោះលែងនាងអញ្ចឹងខ្ញុំនឹងសម្លាប់លោកបាទអញ្ចឹងយើងទៅ copy វាមួយទៀតមក duplicate មួយទៀតមកដាក់បន្តវាហ្នឹងមកมันจะไม่ประเมินมองเต้มาเยอะๆมาดักนะบ้านตาดอกเลยนี้จังខ្ញុំនឹងសម្លាប់អូចាំបាច់ប្រមានបងអូខេអឺកុំព្យូទ័រខ្ញុំអែរឬទៅសៃអសររត់មកវិញទាំងអស់ណាតាដោះលែងនាងអញ្ចឹងខ្ញុំនឹងសម្លាប់អូចាំបាច់ក៏មានបងទេអឺអូខេហ្នឹងហើយអញ្ចឹងការធ្វើវីដេអូ add subtitle គឺធ្វើរបៀបហ្នឹងបងប្អូនបាទធ្វើរបៀបហ្នឹងអញ្ចឹងខ្ញុំអត់ដឹងថាវាអែឬអីពាក់ព័ន្ធមួយកុំព្យូទ័រហ្នឹងទេបានជាទៅទៅអឺចេញមកវិញអញ្ចឹងទាំងអស់ណាតាមគ្នាបានតាដោះលែងនាងអញ្ចឹងខ្ញុំនឹងសម្លាប់អូចាំបាច់ក៏មានបងទេโอเคអញ្ចឹងនេះគឺជាវីដេអូមួយដែលតាក់ទិនទៅជាមួយនឹងពីរបៀបនៃការធ្វើវីដេអូ add subtitle បាទអញ្ចឹងគឺបងប្អូនអាចដាក់លម្អបានបើសិនជាបងប្អូនចង់ធ្វើវីដេអូ add subtitle អឺដោយឡែកសម្រាប់កុំព្យូទ័រខ្ញុំប្រហែលជាវា add ឬតាក់ទងជាមួយនឹង font ណាបាទតាក់ទងជាមួយនឹង font ព្រោះបើខ្ញុំធ្វើជាភាសាអង់គ្លេសដូចជាអត់អីតែដល់ពេលមកធ្វើភាសាខ្មែរតែតែវា load អក្សរខ្មែរនឹងចូលអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណច្រើន